សួស្តីអូន ស្ដីច្រើន ឈ្មោះអី នីរ៉ាន់ ទេរ៉ាន់ ចា អូនរៀនមុខវិជ្ជាគេ ចិន ចឹងអូនរៀនបានប៉ុន្មានខែហើយ បាន7ខែ 7ខែ ចា ចឹងចិត្តមួយឆ្នាំហើយអូនចេះខ្លះហើយ ចេះចិនអង់គ្លេស Okay សួស្តីអូន សួស្តីច្រើន Okay អូនឈ្មោះអី ឈ្មោះសំនាង អូនរៀននៅនេះបានប៉ុន្មានឆ្នាំហើយ បាន7ខែ អូនចេះអីគេខ្លះ ចេះនិយាយចិននិងចេះស្ដាប់ភាសាចិន Okay អត់មានចេះអីទៀតទេ ចេះច្រើនទៀត ចេះច្រើនទៀត Okay ហើយនៅនេះរៀនឲ្យដែរ រៀនល្អ អូ okay ចាអូន សួស្តីផង អឺមើលឈ្មោះអីគេ ឈ្មោះសៃណត ស្រីណុត សៃណត ស្រីណុត ណតណត Okay អូនរៀននៅនេះបានប៉ុន្មានខែហើយ បាន7ខែ ហើយអូនរៀននេះមិនដែរ មានរហ័សចេះមិនចេះដែរ ហើយបន្ទប់រៀនមិនដែរ មានមិនធម្មតាឆោ បន្ទប់រៀនក្តៅអត់ អត់សូវក្តៅធម្មតា មានសិនជាអត់ មាន Okay សួស្តីអូន ស្ដីច្រើន Okay សុខសប្បាយ ខប់ ឥឡូវថតទៅកាន់វីដេអូនោះមើលមានអារម្មណ៍មិនដែរ ធម្មតា ធម្មតាហើយអូនរៀននៅនេះលើមុខវិជ្ជាគេដែរ ក៏វិជាចិន ចិន អង់គ្លេសកុំព្យូទ័រ Okay ហើយកុំព្យូទ័រមិនដែរ កុំព្យូទ័ររៀនបានខ្លះខ្លះ ទុកកុំព្យូទ័រស្អាតអត់ ស្អាត Okay អូនប្រឹងរៀនអត់ ប្រឹង Okay ស្រឡាញ់គ្រូនៅនេះអត់ ស្រឡាញ់ Okay កុំឆាអឺសិស្សច្បងធំប្រចាំសាលាសុខសប្បាយ សុខសប្បាយច្រើន Okay មករៀននៅនេះបានមួយខែ បាន7ខែជាងហ្នឹង មួយខែជាងហ្នឹងណាហើយការរៀនមិនដែរ ការបរៀនខបរៀនបានល្អ Okay ឡាសក៏បរៀនបានល្អ អញ្ចឹងមានអ្វីនិយាយទៅកាន់អ្នកដែលអត់ទាន់បានមករៀននៅ KCC អត់ អឺខ្ញុំផ្ដាំផ្ញើទៅសិស្សសាលាដែលចង់មករៀននៅសាលា KCC ថាសាលាបរៀនបានល្អហើយវិន័យមានល្អបន្ទប់កុំព្យូទ័រក៏ល្អ Okay អញ្ចឹងឲ្យពួកគេមករៀនឲ្យបានច្រើនដែរ បាទ Okay អញ្ចឹងនឹមកូនក្មួយលោកតាលោកយាយមករៀនផងអឺបុរសសង្ហា បាទសួស្តីចា អឺឈ្មោះអីគេ ជួភេរៈ ភារៈ បាទ អឺភារៈរៀននៅនេះបានបានខែ បាន7ខែជាងចា ទៅខែណា បាទ ហើយអូនរៀនចេះខ្លះហើយបច្ចុប្បន្ន ចេះចិនចេះនិយាយអង់គ្លេសខ្លះខ្លះដែរចា Okay អញ្ចឹងអរគុណច្រើនណា បាទ សួស្តីលីសា ស្ដីច្រើន ជម្រាបសួរវីដេអូផងអឺឥឡូវមករៀននៅនេះបានប្រហែលឆ្នាំហើយ បាន7ខែ 7ខែ ចា អូនចេះខ្លះហើយ ចេះចិននិងអង់គ្លេស Okay អូនអាចនិយាយចិនបានអត់អូនឯងណែនាំខ្លួនឯងជាភាសាចិនទៅកាន់វីដេអូនេះមើល 大家好，我叫丁丽莎，我今年13岁，我是 KCC 学校的学生。 Okay អរគុណច្រើនអូន។